ស្ដីបងប្អូនវាមកកាត់លំអងកេសរឈ្មោលនេះគឺដើមប្រមាណឈ្មោលមានផ្កាឈ្មោលយើងកាត់យកលំអងវាបាទយកទៅផ្សំជាមួយផ្កាមីបាទនេះដើមឈ្មោលកាត់វារៀងរីកដែរបាទតែវានៅមានលំអងអត់បាទចូលចកាងវាច្រើនផ្កាដែរណាOK យើងកាត់វាដល់ទៅមកហុយហ្នឹងបងវាលំអងល្អចាំតិចវាបាក់កាត់អត់បានយកគេអីមកបាយយ៉ាងយ៉ា វា នេះលំអងល្អបងចាំមើលខ្ញុំគួរតិចតិចមើលដៃណាហុយល្អបងអងម៉ត់ល្អបាទអងម៉ត់ល្អអញ្ចឹងគឺយើងយកទៅផ្សំទៅដឹងថាកាន់ហ្មងបងបាទហើយក៏អូបអូបល្អលំអងលម៉ើគឺក៏អូបល្អមែនទេបាទនេះលំអងវិញល្អពេលយើងផ្សំបើយើងមានលំអងច្រើនយើងមិនបាច់ចាំលាយជាមួយម្សៅទេយើងគោះវាពីលើមកគោះវាពីលើលំអងញីផ្កាញីផ្កាញីហ្នឹងវាមានពុកពោដូចកាដូងអញ្ចឹងបាទយើងយកវាទៅគោះពីលើទៅបាទហើយយើងយើងស្រោបថង់យើងចោលអញ្ចឹងណាបាទអញ្ចឹងវាកាន់ហើយបើសិនជាលំអងយើងច្រើនយើងមិនបាច់ប្រើម្សៅលាយបន្ថែមបាទហើយអញ្ចឹងដល់ពេលនេះយើងហែកវាជា ជាស្មៃស្មៃចេះហ่าយើងញុកវាចូលកដាលទៅមកពេលមកខ្ពោកាមេអញ្ចឹងយើងហែកវា4 5ស្មៃហ្នឹងក្រោយពីយើងគោះហើយណាបាទគេវាមានស្មៃស្មៃដែរដូចផ្កាដូងអញ្ចឹងផ្កាដូងផ្កាស្លាអញ្ចឹងបាទគាត់ថានេះវាជាផ្កាឈ្មោលបាទចានេះលំអងវាម៉ត់ល្អអាព្រោះអីវាជាលំអងកូនជាលិកាបាទអញ្ចឹងវាម៉ត់ល្អអានេះដើមវានៅទូចទេដើមវាប៉ុណ្ណឹង ចឹងទីពីខ្ញុំនាំទៅមើលដើមធំបាទដើមធំផ្កាវាធំជាងហ្នឹងណាបងប្អូននាំមកមើលឈ្មោលដើមទី2បាទនេះដើមធំផ្កាធំដែរបងប្អូនអញ្ចឹងយើងមកមើលលក្ខណៈផ្កាដែលយើងអាចកាត់បានយកវាមានលំអងផ្កាប៉ុណ្ណឹងបងប្អូននេះច្បាច់ទៅវារាងតឹងតឹងបាទអញ្ចឹងប៉ុណ្ណឹងយើងអាចយកទៅបកបកយកលំអងបានហ្នឹងបងប្អូនបាទហ្នឹងហើយអញ្ចឹងខ្ញុំកាត់អាដើមទី2បងប្អូនមើលសល់ប៉ុន្មានវារីកហ៎បងដោយសារយើងអត់សូវមានពេលមកមើលបាទនេះវាជាការដើមឈ្មោលបងប្អូនបាទហើយក៏អូបល្អណាស់កាលម៉ែ មួយទៀតយោOK បានហើយបងនេះតែការដែលយើងអាចកាត់បានហ្នឹងបងប៉ុណ្ណាបាទអានេះនេះវាព្រៀងប្រេះអាលើនេះទៀតបងប្អូនតែចាប់ផ្ដើមប្រេះអាហ្នឹងគឺមានន័យថាខាងក្នុងហ្នឹងវាមានកេសរដែលយើងអាចយកទៅគោះលើលំអងផ្កាមេបាទអរគុណច្រើនបងប្អូនបាទជម្រាបលា bye bye.